ចម្ងាយផ្លូវដ៏សែនវែងឆ្ងាយពីភ្នំពេញឆ្ពោះទៅកាន់ប្រាសាទភ្នំដានៅស្រុកអង្គរបូរីខេត្តតាកែវបើគិតជាចម្ងាយផ្លូវគឺប្រហែលជា86គីឡូម៉ែត្រដែលយើងចំណាយពេលធ្វើដំណើរអស់រយៈពេលជិត4ម៉ោងដោយជិះម៉ូតូនិងម៉ូតូកង់3យើងចាប់ផ្ដើមដំណើរកម្សាន្តនេះពីក្រុងភ្នំពេញចាប់ពីរង្វង់មូលវិមានឯករាជ្យបន្តដំណើរឆ្ពោះទៅកាន់ក្រុងតាខ្មៅខេត្តកណ្ដាលធ្វើដំណើរតាមផ្លូវជាតិលេខ21ឆ្ពោះទៅកាន់ស្រុកស្អាងរួចបន្តទៅកាន់ស្រុកកោះធំខេត្តកណ្ដាលមកដល់ស្ពានលេខ53នៅស្រុកកោះធំខេត្តកណ្ដាលយើងបត់ស្ដាំតាមផ្លូវកៅស៊ូទូចមួយឆ្ពោះទៅកាន់ស្រុកព្រៃកបាស់ខេត្តតាកែវមកដល់ទីនេះយើងនឹងជាប់ចិត្តជាមួយនឹងទេសភាពដ៏ស្រស់ត្រកាលនៃវាលស្រែនិងផ្ទះរបស់ប្រជាពលរដ្ឋនៅតាមដងផ្លូវជិះកាត់ស្ពានថ្មស្ពានដែកទីវាលដ៏ធំល្វឹងល្វើយមើលឃើញតែផ្ទៃមេឃទីនេះគឺជាផ្សារព្រៃល្វានៅក្នុងស្រុកព្រៃកបាស់ខេត្តតាកែវយើងឈប់នៅទីនេះបន្តិចដើម្បីខ្ចប់អាហារសម្រាប់ញ៉ាំថ្ងៃត្រង់có thì chọc lại hô đó thôi mình đây từ hồ nhiều món mình miền thuốc Việt Nam này quân đội ai thấy lên ta to miệng ta mặc nổ bài bài không là chỗ à chả ngày nay đấy cứ from khu xa nhóm ban mà lên nơi rô mì khan Phnom Da chả nơi Phnom khai tất cái sọc Angkor Borei phơi đầm ná má cứ mà đo tin ấy cứ mà đo mau ngày 2 ngày trăng tại đo sơ vào 2 ngày trăng nó cao là chơi cái cái tê lên chả mà hai là cái làm Phnom lá nhông Phnom tiếp đấy làm rất thôi mình mê này mà cần nò mình nhân á ba mình ngày nè chả lời này cứ from khu xa nhóm ban đa một đo là trường Phnom passapp Phnom Da chả chẳng ở
ពួកខ្ញុំក៏នាំគ្នាឡើងទៅលេងនៅលើប្រាសាទនៅខាងចាអញ្ចឹងសូមអញ្ជើញឡើងទៅលេងនៅខាងលើជាមួយពួកខ្ញុំចាយេនេះមកសាប់អូម៉ាតាមខាងណាខាងជូននេះមើលឡើងហូរភ្នំសិនណាអូនេះមកទឹកអីឡូចាឥឡូវនេះក្រុមគ្រួសាររបស់ខ្ញុំបានឡើងមកដល់លើកំពូលភ្នំដាហើយចាហើយនៅខាងក្រោយពួកខ្ញុំនេះគឺប្រាសាទភ្នំដាចានោះផងដល់ពេលថ្ងៃហ្នឹងម្ដាយហ្នឹងខ្ញុំមកឃើញមិនក៏ស្លដាំបាយហ្នឹងទៅញាត់ចូលទៅក្នុងត្រឡោកហ្នឹងមួយកូនខ្ញុំហើយនឹងម្ដាយខ្ញុំគឺគាត់អត់គ្នាចូលទៅក្នុងប្រាសាទចាតោះសូមអញ្ជើញចូលទស្សនាក្នុងប្រាសាទទាំងអស់គ្នាអីគេហ្នឹងតុនទៅ ពូឲ្យគេអូនតុន ពូតកែឥឡូវនេះយើងចុះទៅមើលទេសភាពនៅតាមជើងភ្នំកន្លែងនេះគឺយើងអាចមើលទេសភាពដ៏ស្រស់ស្អាតនៃវាលស្រែដ៏ល្វឹងល្វើយចា
ว้าสำนักบ้านnàyโชว์สำนักบ้านnày chả tập để cho phi tu sân á nơi lơ sát Phnom Da hái chắc ở không khu xa nhóm là mấy mấy ấy nó đi trong mặt hồ với nhau chắc ở trong khu xa nhóm tập lót tới tia bye bye Phnom Da